ដំណំដែលខ្ញុំឲ្យកូនរបស់ខ្ញុំតមគឺដាច់ខាតកុំថាឯងមួយថ្ងៃមួយថ្ងៃឲ្យគិតតែលេងហ្គេមហើយមើលកូនគេឬគេរៀនកុំអសោះហើយរៀនមិនប្រកែមើលកូនគេនោះគេប្រកែកុំអសោះបទពិសោធន៍មួយនេះគឺវាយពិបាកទឹកចិត្តកូនខ្លួនឯងត្រូវលើកទឹកចិត្តកូនកូនប្រឹងតែកុំយកកូនទៅប្រៀបធៀបជាមួយកូនអ្នកដទៃសូម្បីតែនៅក្នុងគ្រួសារតែមួយថានេះអាកូននេះរវាងកូនរបស់តែកូនបង្កើតទាំងពីរនោះប៉ុន្តែចៅយើងថាមើលបងចរូនមួយឯងបងប្អូនចរូនមួយឯងរៀនបកែឯងពួកឯងអត់បកែកុំអត់សោះនេះជាដំណំមួយក្នុងចំណោមដំណំនៃការដោះស្រាយបញ្ហាអារម្មណ៍របស់កូនបើដឹងថាកូនយើងរៀនខ្សោយយើងត្រូវរកវិធីដើម្បីឲ្យកូនយើងរៀនកុំយកអ្នកដទៃកូនអ្នកដទៃយកមកប្រៀបធៀបជាមួយកូនយើងលើកកូនអ្នកដទៃបន្តបង្អាប់កូនយើង